ចេះលើកទឹកចិត្តខ្លួនឯងនៅពេលដែលជួបបញ្ហាឧបសគ្គថាគ្រាន់តែខ្លួនឯងឥឡូវយើងធ្វើមិនទាន់បានអញ្ចឹងថ្ងៃណាមួយយើងគង់នឹងធ្វើបានទេអញ្ចឹងកុំឲ្យបាក់ទឹកចិត្តឲ្យសោះតើបាក់ទឹកចិត្តរឿងអ្វីអ្វីក៏ត្រូវបានបញ្ចប់ដែរអញ្ចឹងសូមកុំឲ្យបាក់ទឹកចិត្តរដ្ឋា leadership សិក្សាស្រាវជ្រាវនិងបង្កើតភាពជាអ្នកដឹកនាំ ពេលដែលយើងមើលអាជីវកម្មខ្នាតតូចជាពិសេសយើងឃើញច្រើនណាស់ដែលគាត់លក់ពេញពុកគេថាដូចអ្នកលក់នំប៉័ងសាច់អ្នកលក់ស្អីស្អីច្រើនណាស់យើងមើលទៅបានតែគាត់មានផែនការយើងមើលទៅហើយអ្នកខ្លះក៏គាត់ចេះតែដំណើរការបានអ្នកលក់ចាប់រួយអ្នកស្អីស្អីហ្នឹងយើងឃើញថាมันមានផែនការអាជីវកម្មហើយក៏มันមានផែនការហិរញ្ញវត្ថុហេតុអីក៏គាត់អ្នកមួយចំនួនក៏គាត់អាចរីកចម្រើនបានដែរអញ្ចឹងបកមកវិញហេតុអីបានយើងត្រូវធ្វើផែនការអាជីវកម្មឬក៏ផែនការហិរញ្ញវត្ថុដែលយើងមើលទៅនៅពេលគាត់ចង់រីកចម្រើនអាជីវកម្មគាត់ធំធាត់ហើយមានជាគេដូចខ្ញុំបានមុនខ្ញុំចែកម្លែកដែរដែលថាព្រោះនៅពេលដែលយើងធ្វើខ្លួនឯងយើងធ្វើហត់ណាស្អីស្អីដល់ខ្លួនឯងខ្លួនឯងខ្លួនឯងហើយស្អីក៏ខ្លួនឯងបកែស្អីក៏ខ្លួនឯងអីខ្លាំងស្អីស្អីទៅនៅពេលយើងក្នុងអាជីវកម្មខ្នាតតូចហ្នឹងគឺអញ្ចឹងយើងស្អីក៏បកែខ្លួនឯងយើងមិនអាចបណ្ដោះមនុស្សឲ្យបកែជំនួសយើងហើយនៅពេលដែលយើងចាប់ផ្ដើមចង់បណ្ដោះមនុស្សបកែជំនួសយើងយើងចាប់ផ្ដើមឲ្យមានប្រព័ន្ធមានការរៀបចំមានអីហ្នឹងហើយយើងគិតទៅពេលហ្នឹងយើងចាប់ផ្ដើមឲ្យមានផែនការអាជីវកម្មឬក៏ផែនការរញ្ញវត្ថុចាំឲ្យជាប់ក្នុងចិត្តហ្មងគឺមួយថ្ងៃមួយថ្ងៃរាល់វិនាទីទាំងអស់ត្រូវតែកុំធ្វើអំពើអាក្រក់គេបបួលទៅធ្វើអីដែលអាក្រក់ឲ្យដឹងថាខ្ញុំអត់ទៅឯងបើដឹងថាខ្លួនមានស្អីអាក្រក់ទម្លាក់ចោលឲ្យអស់ពាក្យថាអាក្រក់គឺស្មើនឹងពាក្យថាបាបហើយយកទៅគិតខ្លួនឯងទៅថាណាបាបអណាក៏ដកចេញទៅទី2គឺត្រូវតែធ្វើអំពើល្អស្អីដែលយល់ថាល្អយើងនាំគ្នាធ្វើទៅហើយធ្វើអំពើល្អនេះធ្វើកុំស្ដាយក្រោយធ្វើហើយជួយគេហើយកុំឲ្យថាមិនឃើញសងគុណឯងសោះអានឹងជួយហើយគឺជួយឲ្យមានធ្វើដោយសេចក្តីជ្រះថ្លាដែលនៅក្នុងហ្នឹងគឺមាន3ហ្នឹងដែលប្រពន្ធលោកចាយមកថាកុំធ្វើអំពើអាក្រក់ធ្វើតែអំពើល្អធ្វើដោយទឹកចិត្តជ្រះថ្លាសម្អាតចិត្តឲ្យផុសផង់ហើយតែមានពាក្យចុងក្រោយមួយម៉ាត់គឺកុំប្រមាទដែលតែសេះអសបជើងរមស្រាអាហើយនឹងតមិនមែនតែសេះធទេកាលណាសេះធគឺមើលងាយមើលថោកអាប្រមាទនេះគឺកុំប្រហែសដូច្នេះថ្ងៃយើងកុំប្រហែសមកអង្គុយរៀនកត់ត្រាធ្វើនេះធ្វើនោះព្រលឹមឡើងធ្វើនេះធ្វើនោះធ្វើផែនការហិរញ្ញវត្ថុធ្វើផែនការអីចុងក្រោយបំផុតក្នុងមួយថ្ងៃមួយថ្ងៃយើងត្រូវគិតថាសុខភាពយើងយ៉ាងម៉េចកាយនិងចិត្តទី1ទី2សមត្ថភាពយើងកើនឯអត់ទី2ទី3គុណធម៌យើងបានធ្វើឲ្យអត់សុខភាពសមត្ថភាពនិងគុណធម៌បើក្មួយធ្វើឲ្យតែបានប៉ុណ្ណឹងអាមាននឹងវាមកឯងហ្មងហើយមិនមែនមានតែលុយគឺមានទាំងអស់ទាំង10យ៉ាងសូមអរគុណដើម្បីឲ្យប្រទេសជាតិមួយคลายទៅជាប្រទេសអច្ឆរិយៈហើយក្រុមហ៊ុនមួយคลายទៅជាក្រុមហ៊ុនអស្ចារ្យគឺខ្ញុំត្រូវតែបៀលធីមមួយដែលជាធីមអ៊ីលីតនេះគឺជាអ្វីដែលខ្ញុំបានបដិញ្ញាចិត្តថានឹងធ្វើហើយខ្ញុំនឹងកំពុងធ្វើវាបាទព្រោះអ៊ីលីតហ្នឹងគឺពាក្យថាវិរៈជនហើយអសអ៊ីគឺបានន័យថា excellent គឺយើងនឹងធ្វើការងារផ្ដល់សេវាកម្មមួយដែលមានគុណភាពល្អឥតខ្ចោះហើយរហ័សទាន់ចិត្តដល់អតិជនបាទនេះគឺជាអ្វីដែលខ្ញុំបដិញ្ញាចិត្តថាខ្ញុំនឹងធ្វើពីព្រោះថាអនាគតរបស់យើងត្រូវមើលពីបច្ចុប្បន្នអ្វីដែលយើងកំពុងធ្វើនឹងបាទហើយទី2ពាក្យ L ហ្នឹងគឺ learning ក្រុមហ៊ុនយើងបានធ្វើបច្ចេកវិទ្យាទំនើបលើពិភពលោកហ្មងបើនេះថាយើងមើលយើងសិក្សាពីបណ្ដាប្រទេសជឿនលឿនបំផុតតើគេយកអីមកធ្វើឲ្យវិស័យដីធ្លីហ្នឹងបើនេះថាវាលឿនវាទាន់ចិត្តគេអាចដូចនៅអាមេរិកអីគ្រាន់តែគេយកកុំយកទូរស័ព្ទរបស់យើងដាក់គឺគេដឹងថាផ្ទះហ្នឹងមានប្រមាណកន្ទប់ហើយប្រមាណជាន់ហើយមានទំហំប៉ុណ្ណាតម្លៃប៉ុណ្ណាទៀតហើយយើងក៏អាចធ្វើបានដូចគ្នាដែរបាទហ្នឹងគឺហើយអ្វីដែលយើងធ្វើបច្ចេកវិទ្យាហ្នឹងយើងធ្វើឲ្យមានលក្ខណៈមួយស្តង់ដាដូចបណ្ដាប្រទេសជឿនលឿនអញ្ចឹង
Bà. Hai ai cứ integrity, dương bậc căn do sa là thọ, sa chật thọ, quân là thọ, nâng yết để thọ. Bà. Hai thiên thi bà mô bị thiên spirit, dương nâng bận đau mà nư. Ai rùm khả nhiệt cất, rùm khả nhiệt vư, rùm khả nhiệt tựa phà. Bà hai dương respect, bà này thai dương respect nâu chùm niên, cổ rút chùm niên khả nhiệt. Tao vinh tao mau, bà này thai dương ai tầm lai tao lưu chùm niên, mùi mùi nâng ai dương dô phiếp khăn nâu chùm niên, mùi mùi nâng dô mật vư. Bà chỉ trong cõi, y trong cõi cứ everyone win. Bố dương mình ai chúc chơi tại anh bán này, dương thư ai cả đời, bà tê dương miền ban bây giờ phù hợp dương miền ban đang ở khnhi cứ dương chụp chơi mui đợt thông xem ra bờ tây dương chăng anh ấy cứ chơi cô đau được nhầm từ thưa hai khi em ra nhà tha nhầm thưa bàn bà sầm một quần chơi lực tất chất khuôn ai cha chơi lực tất chất khuôn ai nó về đại chụp pành ha ốp sạ thạc con là khuôn ai nhà lâu dương thưa mình toàn bàn chăng ngày nào mui dương cũng là thưa bàn này chăng còn hai bạn tất chất này sao tại bạn thực chất rương ở vậy vậy cô tây ban mình chọc này chẳng xôm của mai bạn thực chất chà hơi sầm khăn á cứ phep smart trăng bởi dương chẳng rô si miên cà ri chấm rán rô đai cu đai lõ cứ dương tây tầm miên phep smart trăng chấm muối nâng khuôn này nâng chấm muối nẹt đặt tây bản dương hai chập đai cu chấm muối nâng nẹt đai smart trăng nâng ban đài chà hai sầm khăn phớt cứ ạt tại chợ đặc loài dương nâng cứ chia menu đài tây nam mà ná đây tha hay tham miên đầm nói tiếng, cha cùng chmang chmay cùng vay rất anh chẳng tới vì ai thôi cam miên tầm nẹt tầm đoan lõ cho nó chấm muối nâng nẹt đặt tay hay vì chia cả muối đại dương ai áp vớt nâng chia cả bị bệnh bỏ dương phong này cha sao mà còn đâm bay từ tua bàn cái tem đẹp căn tại lõ chả xôm an dịp hơi thiếp chỉ niệm miên cầm phú dịp hơi sầm rầm nụ cục nghĩa nâng cục rùa xa.